បងប្អូនកូនក្មួយទាំងអស់ជាទីមេត្រី ពិធីបុណ្យចូលឆ្នាំខ្មែរយើងទើបតែកន្លងផុតក្នុងពេលថ្មីថ្មីនេះទេរួមជាមួយនឹងស្នាមញញឹមភាពសើចក្អាកក្អាយសប្បាយចិត្តជាមួយនឹងញាតិបិតារួមទាំងញាតិមិត្តជិតឆ្ងាយនៅក្នុងភូមិស្រុកជាមួយផងដែរប៉ុន្តែក្មួយក្មួយសូមកុំភ្លេចឲ្យសោះទោះជាក្មួយក្មួយបច្ចុប្បន្ននេះរវល់យ៉ាងណាក៏ដោយក៏ក្មួយត្រូវតែឆ្លៀតពេលវេលាដើម្បី chat ឬក៏ call សួរសុខទុក្ខអ្នកមានគុណទាំងអស់ដើម្បីផ្ដល់នូវស្នាមញញឹមផ្ដល់នូវគុណភាពជីវិតឲ្យពួកគាត់មានសុខភាពផ្លូវចិត្តផ្លូវកាយរឹងមាំជាងឆ្នាំចាស់សូមក្មួយក្មួយកុំភ្លេចបន្តផ្ដល់ស្នាមញញឹមឲ្យដូចកាលពីរដូវបុណ្យចូលឆ្នាំកន្លងមកនេះឆ្នាំថ្មីឆ្នាំមមីនេះនៅក្នុងវប្បធម៌ខ្មែរយើងគឺតំណាងឲ្យភាពធមពលខ្លាំងក្លារហ័សរហួនកម្លាំងមាំមួតនិងឈានទៅមុខសូមកុំចាំទាស់តែពេលវេលាកន្លងហួសទើបនឹកឃើញចង់ថែទាំអ្នកមានគុណម្ដងទៀតនោះនៅក្នុងឆ្នាំថ្មីនេះចំពោះក្មួយៗជាកូនចៅសូមបោះជំហានឲ្យលឿនទៅមុខជាងឆ្នាំចាស់ដើម្បីផ្ដល់នូវក្តីស្រឡាញ់និងការថែទាំដល់លោកយាយលោកតាឲ្យបានល្អបំផុតសូមឲ្យកម្លាំងធមពលនៃសេះមាសនេះនាំមកនូវសុខភាពល្អកម្លាំងមាំមួនធមពលពេញបរិបូរណ៍ជូនដល់លោកយាយលោកតាគ្រប់ទិសទីទាំងអស់នៅក្នុងនាមជាក្នុងនាមអង្គការ KRU សូមប្រសិទ្ធពរជ័យដល់លោកយាយលោកតាសូមរស់នៅជាម្លប់ត្រជាក់ដល់កូនចៅតរៀងទៅនិងក្នុងនាមជាកូនចៅជាកូនក្មួយសូមកុំភ្លេចនាំយកនៅការថែទាំដ៏ល្អជូនមនុស្សជាទីស្រឡាញ់ KRU នៅតែមានកម្លាំងមាំមួនក្នុងការបើកបេះដូងទទួលយកសេចក្តីស្រឡាញ់ពីលោកយាយលោកតាឲ្យអស់ពីកម្លាំងកាយចិត្តឆ្នាំថ្មីជីវិតថ្មីនិងសុខភាពដ៏រឹងមាំនាងខ្ញុំរិទ្ធីពី KRU សូមអរគុណសូមជម្រាបលា។